តើគួរអត់ទោសឲ្យប្រូនឹងដែរឬក៏យ៉ាងណាបើពាក្យពេចន៍វិចារហាក់បីដូចជាលើសលួសខ្លាំងប្រើពាក្យអាមីមឹងពាក្យអសុរោះដល់ពេលមាត់ជ្រុលហួសអាងបារមីលើកដៃ10សុំទោសសំពះសុំទោសបងប្អូនមហាជនសំបីតែអ្នកម្ដាយហ៊ុនស៊ីណាតក៏បានលើកឡើងដែរថាអាអូនហេតុអ្វីក៏មាត់អត់គម្របបែបហ្នឹងខ្លួនជាប្រុសម្ដេចក៏ប្រើពាក្យអាមីមឹងទោះបីជាមិនមានបងស្រីក៏ដោយតែអាអូនឯងក៏មានម្ដាយជាស្រីកើតមកពីស្រីដែរម្ដេចក៏ពាក្យគ្មានត្រាប្រណីអាមីមឹងបែបហ្នឹងហើយអ្វីមួយទៀតនោះការសុំទោសដូចជាមិនអាចទទួលយកបានទេសុំទោសឲ្យតែរួចពីមាត់អញ្ចឹងសម្រាប់បងប្អូនមហាជនក៏ដូចជាអ្នកម្ដាយហ៊ុនស៊ីណាតហាក់បីដូចជាមិនពេញចិត្តនឹងទង្វើប្រូម្នាក់ដែលប្រើពាក្យអាមីម៉ាំងមើលងាយទៅលើស្ត្រីក៏ដូចជាមើលងាយទៅលើតម្លៃនៃការងារអញ្ចឹងសូមឲ្យក្រសួងដែលពាក់ព័ន្ធជាពិសេសហ្នឹងក្រសួងកិច្ចការនារីជួយមើលការងារហ្នឹងអូសកអាប្អូនហ្នឹងឲ្យដឹងខ្លួនម្ដងកុំឲ្យថ្ងៃក្រោយអាងពាក្យសម្ដីអាមីម៉ាំងហើយអាងរៀបដៃ10សុំទោសសំពះអញ្ចឹងយើងនឹងរងចាំមើលវាសនារបស់ប្រូដែលប្រើពាក្យអាមីម៉ាំងមើលងាយទៅលើបងប្អូននៅឯនេះសមុទ្រតើក្រសួងដែលពាក់ព័ន្ធនឹងមានវិធានការបែបណាខ្លះបងប្អូនរងចាំទស្សនាជាមួយចាងវ៉ាំងទាំងអស់គ្នាណា ឧបត្ថម្ភដោយ Lady Lara SD គិតពីសម្រស់និងសុខភាពជាចម្បង។